បាទសូមជម្រាបសួរពុកម៉ែបងប្អូនអរគ្នានៅថ្ងៃនេះខ្ញុំយកវីដេអូទៅសកម្មភាពបាទរបស់បងប្អូននិស្សិតជំនាញវិទ្យាសាស្ត្រកម្មមកបង្ហាញបាទអញ្ចឹងវីដេអូនេះពួកគាត់សម្ដែងបង្ហាញអំពីបាទសុវត្ថិភាពការងារអញ្ចឹងដូចបងប្អូនឃើញស្រាប់ហើយគាត់ឡើងពីរនាក់បាទអញ្ចឹងម្នាក់គឺគាត់ជាអ្នកអានជំហានឬ step នីមួយៗនៃការប្រតិបត្តិទៅលើការងាររបស់គាត់អញ្ចឹងទី1ធ្វើអីទី2ធ្វើអីគាត់អានហើយអ្នកសម្ដែងធ្វើគឺធ្វើតាមអ្វីដែលគាត់ប្រាប់បាទអញ្ចឹងដូចបានឃើញអញ្ចឹងគឺទី1គឺគាត់ត្រូវរើសពាក់អាវហើយកាត់ពាក់អាវកអាវឲ្យចិត្តនិងទី2គឺទាក់ទងជាមួយស្រោមដៃអញ្ចឹងស្រោមដៃយើងត្រូវឆែកមើលបាទថាតើវាលិចខ្យល់ឬក៏អត់អញ្ចឹងត្រង់នេះគឺគេមិនឲ្យយើងផ្លុំនឹងមាត់ទេបាទគឺផ្លុំគឺមានបញ្ហាគួរសមដែរសារទី1គឺកាលណាយើងផ្លុំទៅមានបាទទឹកមាត់ខ្ទាតចូលក្នុងស្រោមដៃរបស់យើងយើងពាក់ទៅវាអាចឆ្លងនៃចរន្តអគ្គិសនីផ្សេងៗហើយទី2គឺកាលណាយើងផ្លុំទៅគឺមានក្លិនបាទអញ្ចឹងក្លិនហ្នឹងគឺធ្វើឲ្យបាទវាស្រោមដៃទៅគឺវាមិនល្អទេអញ្ចឹងហើយបានប្រកាសធ្វើបែបហ្នឹងគឺដើម្បីកុំឲ្យមានក្លិនបាទអញ្ចឹងក្រុមថ្ងៃនេះគឺក្រុមមាន4ក្រុមហើយក្រុមនីមួយៗត្រូវធ្វើដូចគ្នាអញ្ចឹងអ្នកដែលអង្គុយនៅកន្លែងគឺត្រូវមើលថាតើការបង្ហាញរបស់គាត់នឹងខុសឬត្រូវបាទខុសទៅគឺសំដៅសំដៅទៅលើជំហាននៃការធ្វើនីមួយៗតើគាត់ធ្វើតាម step វាអត់បាទអញ្ចឹងការធ្វើរបស់គាត់នេះគឺបាទមានពាក់ស្រោមដៃមានពាក់ស្បៃមុននឹងពាក់មួកអញ្ចឹងទៅចឹងចំពោះស្រីគឺត្រូវតែពាក់ស្បៃយ៉ាងសិនមុននឹងពាក់មួកអឺពណ៌សបាទមួកមួកវិស្វករអញ្ចឹងបាទដើម្បីឲ្យសក់របស់គាត់នេះគឺចូលខាងក្នុងល្អមកឲ្យវែងតែតែប៉ះជាមួយម៉ាស៊ីននេះផ្សេងផ្សេងជាដើមបាទបាទជាងការសម្ដែងរបស់គាត់គឺគាត់ទៅពាក់មួកចុងក្រោយគេមកអស់ហើយបាទតបមកទៅឆែកមើលតើខ្សែធូរឬក៏តឹងអីបាទអញ្ចឹងខ្សែខ្សែហ្នឹងគាត់ថាយើងឆែកមើលដែរបើវាធូរពេកយើងត្រូវត្រិតវាឲ្យតឹងល្មមខ្លួនយើងបាទអញ្ចឹងក្រុមទី1គឺគាត់បានបាទបង្ហាញចិត្តរួចរាល់ហើយបាទបាទអញ្ចឹងរួចរាល់បាទក្រុមទី1គឺរួចរាល់ហើយបាទមើលអស់គ្នាអញ្ចឹងបន្ទាប់មកចូលទៅក្រុមទី2បាទក្រុមទី2គឺការសម្ដែងបង្ហាញលើកនេះគឺមានស្រីមួយប្រុសមួយបាទប្រុសហើយនឹងមីលាអញ្ចឹងការបង្ហាញមកគាត់ក៏ដូចក្រុមទី1ដែរប៉ុន្តែគ្រាន់តែការអនុវត្តគឺវាអាស្រ័យទៅលើការធ្វើរបស់គាត់ណាបាទអញ្ចឹងគឺគាត់អាន step ទី1ៗហើយប្រុសគាត់ធ្វើតាមការអានរបស់គាត់អញ្ចឹង step ទី1ដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺត្រូវតែពាក់អាវហើយយើងកឹបកអាវឲ្យជិតបើយើងអាវដែលវែងត្រូវតែប៉ិតលាវឲ្យជិតហើយអាវដែលខ្លីយើងត្រូវតែមូលដែលអាវឡើងអើយបាទអាវដែលវែងអាចតែមូលដែលអាវក៏បានកឹបលាវក៏បានបាទជាស្រ័យមានចៃទេបន្តិចបាទអញ្ចឹងបើអាវដែលវែងយើងអាចមូវាឡើងក៏បានឬកឹបឲ្យជិតក៏បានដែរតែបើអាវដែលខ្លីយើងមិនបាច់ទេបាទយើងពាក់មកសមរម្យក៏ប៉ុន្តែម៉ាស៊ីនកលឹងបើកលឹងដោយដៃវិញគឺយើងត្រូវតែពាក់អាវដែលខ្លីតែបើកលឹងដល់ CNC ចឹងយើងអត់សូវជាបញ្ហាបានទេដោយសារយើងម៉ាស៊ីនចឹងយើងបិទទ្វារចិត្តបាទអញ្ចឹងហើយគឺជាបញ្ហាវាអត់សូវប៉ះពាល់បានទេបានទេតែស្រោមដៃកន្លែងនេះបើយើងម៉ាស៊ីនកលឹងធម្មតាក៏យើងអត់ពាក់ដែរប៉ុន្តែដោយសារកលឹង CNC បាទយើងពេលខ្លះយើងត្រូវពាក់វាដោយសារអីបាទដុំកាលដែលយើងបានស៊ីហើយទៅលើម៉ាស៊ីនគឺវាលងស្អាតហើយបើយើងយកដៃប្រឡាក់ប្រេងប្រឡាក់ទៅកាន់វាអាចងាយច្រេះបាទអញ្ចឹងហើយងាយស្រួលគឺយើងត្រូវពាក់បាទស្រោមដៃនឹងដើម្បីឲ្យការកាន់ទៅលើដុំការងាររបស់យើងដែលធ្វើរួចហ្នឹងឲ្យវាស្អាតកុំឲ្យមានប្រឡាក់ស្នាមផ្សេងផ្សេងចឹងការធ្វើប្រកបដូចខ្ញុំជម្រាបមិញអញ្ចឹងគឺដើរដើរទៅគឺតេស្តស្រោមដៃរៀងពាក់បាទពាក់វ៉ែនតាពាក់មួកអីជាដើមបាទក៏ប៉ុន្តែយើងត្រូវមានការសម្ដែងពាក់ស្បែកជើងបាទមានស្បែកជើងសុវត្ថិភាពផ្សេងទៀតប៉ុន្តែគាត់ថាយើងអត់បានដាក់ចូលយើងមកបានដាក់ចូលតែប៉ុណ្ណឹងក៏វាបាទបង្ហាញនៅការការពីសុវត្ថិភាពមួយដែរបាទឌីវ៉ាន់តាក្តីមុខក្តីមិនពាក់តែតែមើលមើលឲ្យគ្រប់ជ្រុងជ្រោយថាតើវាមានបញ្ហាបែកប្រេះឬក៏មានខ្សែហ្នឹងដែលចិត្តដាច់ήអត់ បាទយើងពាក់រួចរាល់ហើយយើងត្រូវសេរីស្រង់វាឲ្យស្អាតឲ្យសមជាមួយនឹងអឺអឺខ្លួនយើងឲ្យយើងគិតថាវាមានផាសុកភាពមិនតឹងពេកមិនធូរពេកបាទធ្វើម៉េចឲ្យមកស្រួលខ្លួនឯងបាទអញ្ចឹងអ្នកដែលគាត់ឡើងទៅជំនួយការត្រូវតែជួយសេរីស្រង់គ្នាបាទមុនពេលដែលយើងរៀបចំរួចរាល់បាទអញ្ចឹងគាត់រួចរាល់ហើយបាទក្រុមទី2បាទគឺពិតជាសង្ហាមែនហើយចូលដល់ក្រុមទី3គឺយើងមានបរិសមួយស្ត្រីមួយដូចគ្នា បាទចន្ទាហើយនឹងសុភ័ណ្ឌបាទគាត់ឡើងបង្ហាញក្រុមទី3អញ្ចឹងដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺគាត់ធ្វើដដែលដដែលទេបាទក្រុមទី1មួយហ្នឹងតែខាងស្រីគឺអានបាទអានជំហាននៃការធ្វើហើយខាងប្រុសគឺសំដែងបង្ហាញបាទអញ្ចឹងគឺការធ្វើវាដដែលដដែលទេបាទអញ្ចឹងអឺបាទទី1ទៅស្លៀកត្រូវរើអាវជំពាក់អាវសុវត្ថិភាពតបមកបាទកັບលើអាវហើយក៏ត្រូវពិនិត្យទៅលើខ្សែក្រវ៉ាត់ក៏ដូចជាស្រោមដៃផ្សេងៗហ្នឹងទៅបាទអញ្ចឹងអឺ បាទសុំដៃយើងធ្វើដូចគ្នាបាទត្រូវតែរៀនធ្វើដោយសារអឺវាសំខាន់ពេលយើងចេញធ្វើការទៅកន្លែងការងាររបស់យើងទាមទារយើងបាទគ្រប់នៃច្បាប់សុវត្ថិភាពការងារអញ្ចឹងបើយើងមិនគោរពទេវាជាបញ្ហាមួយដែលបង្កគ្រោះថ្នាក់ផ្សេងៗដល់យើងក៏ដូចជាអ្នកដទៃផងដែរបាទអញ្ចឹងហើយការគោរពបាទច្បាប់នៃសុវត្ថិភាពការងារនេះគឺសំខាន់មែនទែនបាទទៅកន្លែងការងារមួយមិនថាការងារទេតែវារោងជាងកន្លែងសិក្សាក៏យើងត្រូវតែគោរពនៅបទបញ្ញត្តិបាទរោងជាងផ្សេងៗដែរចេះបងប្អូនត្រូវតែសម្ដែងបង្ហាញឲ្យយល់ពីថាអ្វីទៅដែលថា PPE ហ្នឹងបាទអញ្ចឹង PPE យើងគឺមានច្រើនប្រភេទទៅតាមអឺលក្ខខណ្ឌនៃការងារដែលគាត់ត្រូវធ្វើការងារខ្លះគាត់ត្រូវពាក់ PPE ផ្សេងយ៉ាងខ្លះទៅប្រើផ្សេងទៅអញ្ចឹងវាមិនមានដូចគ្នាទាំងអស់ទេបាទឧទាហរណ៍ថាខ្សែក្រវ៉ាត់អញ្ចឹងបើយើងនិយាយខ្សែក្រវ៉ាត់នៅកន្លែងបាទរោងជាងកន្លងយើងយើងបាទយើងសរសើរច្បាស់ច្បាស់ជាសំដៅទៅលើខ្សែក្រវ៉ាត់យើងពាក់ជាប់ខោហើយប៉ុន្តែខ្សែក្រវ៉ាត់កន្លែងនេះគឺបើយើងទៅកន្លែងសាកម្មឬក៏កន្លែងការដ្ឋានសំណង់វិញបាទការខ្សែក្រវ៉ាត់ហ្នឹងគឺយើងផ្ដោតទៅលើខ្សែក្រវ៉ាត់បាទឡើងកម្ពស់ចឹងកម្ពស់កាលណាយើងឡើងចាប់ពី2ម៉ែត្រឡើងទៅយើងត្រូវពាក់ខ្សែក្រវ៉ាត់ដើម្បីការពារបាទធ្លាក់ឬក៏រអិលផ្សេងផ្សេងហ្នឹងបាទបាទអញ្ចឹងដូចខ្ញុំបានជម្រាបចឹងគឺក្រុមទី3បាទក្រុមទី3ក៏បានសម្ដែងរួចរាល់ហើយយើងចូលដល់ក្រុមចុងក្រោយ គឺក្រុមទី4បាទក្រុមទី4គឺក្រុមចុងក្រោយបាទក្រុមនេះគឺមានអឺអូនិស្សិតនារីទាំងពីរបាទបាទទី1ទៅស្លៀកត្រូវរើអាវជំពាក់អាវសុវត្ថិភាពតបមកបាទកັບលើអាវហើយក៏ត្រូវពិនិត្យទៅលើខ្សែក្រវ៉ាត់ក៏ដូចជាស្រោមដៃផ្សេងៗហ្នឹងទៅបាទអញ្ចឹងអឺ បាទសុំដៃយើងធ្វើដូចគ្នាបាទត្រូវតែរៀនធ្វើដោយសារអឺវាសំខាន់ពេលយើងចេញធ្វើការទៅកន្លែងការងាររបស់យើងទាមទារយើងបាទគ្រប់នៃច្បាប់សុវត្ថិភាពការងារអញ្ចឹងបើយើងមិនគោរពទេវាជាបញ្ហាមួយដែលបង្កគ្រោះថ្នាក់ផ្សេងៗដល់យើងក៏ដូចជាអ្នកដទៃផងដែរបាទអញ្ចឹងហើយការគោរពបាទច្បាប់នៃសុវត្ថិភាពការងារនេះគឺសំខាន់មែនទែនបាទទៅកន្លែងការងារមួយមិនថាការងារទេតែវារោងជាងកន្លែងសិក្សាក៏យើងត្រូវតែគោរពនៅបទបញ្ញត្តិបាទរោងជាងផ្សេងៗដែរចេះបងប្អូនត្រូវតែសម្ដែងបង្ហាញឲ្យយល់ពីថាអ្វីទៅដែលថា PPE ហ្នឹងបាទអញ្ចឹង PPE យើងគឺមានច្រើនប្រភេទទៅតាមអឺលក្ខខណ្ឌនៃការងារដែលគាត់ត្រូវធ្វើការងារខ្លះគាត់ត្រូវពាក់ PPE ផ្សេងយ៉ាងខ្លះទៅប្រើផ្សេងទៅអញ្ចឹងវាមិនមានដូចគ្នាទាំងអស់ទេបាទឧទាហរណ៍ថាខ្សែក្រវ៉ាត់អញ្ចឹងបើយើងនិយាយខ្សែក្រវ៉ាត់នៅកន្លែងបាទរោងជាងកន្លងយើងយើងបាទយើងសរសើរច្បាស់ច្បាស់ជាសំដៅទៅលើខ្សែក្រវ៉ាត់យើងពាក់ជាប់ខោហើយប៉ុន្តែខ្សែក្រវ៉ាត់កន្លែងនេះគឺបើយើងទៅកន្លែងសាកម្មឬក៏កន្លែងការដ្ឋានសំណង់វិញបាទការខ្សែក្រវ៉ាត់ហ្នឹងគឺយើងផ្ដោតទៅលើខ្សែក្រវ៉ាត់បាទឡើងកម្ពស់ចឹងកម្ពស់កាលណាយើងឡើងចាប់ពី2ម៉ែត្រឡើងទៅយើងត្រូវពាក់ខ្សែក្រវ៉ាត់ដើម្បីការពារបាទធ្លាក់ឬក៏រអិលផ្សេងផ្សេងហ្នឹងបាទ បាន នៅលើ ហាកន្លែងហាងទៅយើងហាងក្នុងរងក្នុងទីមកទីមកកន្លែង ហើយមានបានទឹកនេះគឺកន្លែងដែលខ្ញុំចង់ដែរឡើយខ្ញុំលើកដែរគឺខំទូរស័ព្ទមកដើម្បីយកមកមកគឺដល់កន្លែងដល់មកគឺកុំទៅអស់ទៅពូផងខ្ញុំទៅគឺមុនខ្ញុំនៅនេះខ្ញុំទៅដល់ជំនាញតែមកអត់អត់មកខ្ញុំមកហើយតាមមកទេអូនតាមមកហើយ យកលេង ថាកន្លែងខាងនោះទៅយើងខាងក្នុងរងក្នុងនេះទីនេះនេះអូកន្លែងហើយមានបានទឹកនេះគឺកន្លែងដែលខ្ញុំចង់ដែរឡើយខ្ញុំលើកដែរគឺខំទូរស័ព្ទមកដើម្បីយកមកមក